ហោរាសាស្ត្រសម្រាប់ឆ្នាំទាំង12ប្រចាំថ្ងៃពុធទី3ខែមករាឆ្នាំ2026ឆ្នាំជូតសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំជូតនាមសត្វកណ្ដុរធាតុទឹកពងទេវតាប្រុសរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមមុខរបររកស៊ីនិងកិច្ចការងារមានដំណើរការល្អណាស់ថ្ងៃនេះគឺជាពេលវេលាល្អសម្រាប់ការសម្រេចចិត្ត លើកកិច្ចការនានាចូលជ្រើសរើសពេលព្រឹកចំណែកពេលរសៀលសូមជៀសវាងធ្វើកិច្ចការធំថ្ងៃនេះរាសីរបស់លោកអ្នកមិនត្រូវគ្នានឹងមនុស្សឆ្នាំចនៅក្នុងជីវិតគ្រួសារទំនាក់ទំនងមានភាពស្មុគស្មាញចូលទប់កំហឹងឆ្នាំឆ្លូវសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំឆ្លូវនាមសត្វគោធាតុដីពងមនុស្សប្រុស រាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតមុខរបរការងារសម្រាប់ផលផ្លែផ្កាគួរជាទីកប់ចិត្តថ្ងៃនេះសំណាងរបស់លោកអ្នកនាំមកឲ្យដោយមិត្តចាស់ប៉ុន្តែសូមកុំប្រញាប់ប្រញាល់អបអរសាទរពេកកុំធ្វើដំណើរផ្សងព្រេងប៉ះសិនបើអ្នកមិនចង់មានហានិភ័យមានមនុស្សជាច្រើនមិនចូលចិត្តអាកប្បកិរិយារបស់អ្នកទេដូច្នេះ ចូលសម្ដែងអិរិយាបថសុភាពរាបសារសម្រាប់សេចក្តីស្នេហាសូមកុំផ្លាស់ប្តូរព្រោះអ្នកអាចបាត់បង់មនុស្សល្អពីក្នុងជីវិតឆ្នាំខាលសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំខាលនាមសត្វខ្លាធាតុឈើពងយក្សស្រីរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតលុយកាក់ឱកាសការងារព្រមទាំងលាភសក្ការៈហូរចូលពេញមួយថ្ងៃ សម្រាប់ការងារនិងអាជីវកម្មចូលប្រចាំមនុស្សច្រើនលោកអ្នកមានមនុស្សគាំទ្រច្រើនប៉ុន្តែក៏ទទួលបានពាក្យចចាមអារ៉ាមច្រើនដែរចូលតឹងរឹងចំពោះខ្លួនឯងប៉ុន្តែសុភាពរាបសារចំពោះអ្នកដទៃធ្វើបែបនេះលោកអ្នកអាចយកឈ្នះចិត្តមនុស្សទាំងនោះបានថ្ងៃនេះលោកអ្នកអាចសម្រេចចិត្តរឹតចំណងស្នេហាប្រកបប្រជាឬសម្រេចចិត្តរៀបអាពាហ៍ពិពាហ៍បានឆ្នាំថោះ លោកអ្នកដែលមានកំណើតឆ្នាំថោះនាមសត្វទន្សាយធាតុឈើពងមនុស្សស្រីរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមលោកអ្នកដែលប្រកបការងាររដ្ឋឯកជននិងទទួលបានភាពជោគជ័យល្អប្រសើរណាស់ចំណែកអាជីវករទទួលបានផលចំណេញជាច្រើនតែប្រយ័ត្នការបាត់បង់ដោយសារការធ្វេសប្រហែសថ្ងៃនេះលោកអ្នកមិនត្រូវនឹងមនុស្សឆ្នាំមមែទេ ប្រសិនបើអ្នកសម្រេចចិត្តរៀបការចូលប្រយ័ត្ននៅក្នុងការវិនិច្ឆ័យប្រចាំមានវិបត្តិនៅក្នុងទំនាក់ទំនងលះបង់ភាពអាត្មានិយមហ៊ានសារភាពកំហុសឆ្នាំរោងសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំរោងនាមសត្វនាគធាតុមាសពងទេវតាប្រុសរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺស្រុតចុះលោកអ្នកហាក់ប្រកាន់ចរិតរឹងរូសដែលបណ្ដាលឲ្យមានមនុស្សខឹងស្អប់ ការងារនិងរបររកស៊ីហាក់មិនទទួលបានផលសម្រេចទេនៅក្នុងថ្ងៃនេះប៉ុន្តែលោកអ្នកអាចកែប្រែស្ថានការណ៍បានប្រសិនបើជាមានភាពអត់ធ្មត់ហើយរកវិធីសាស្ត្រថ្មីមកជំនួសទ្រព្យសម្បត្តិរបស់លោកអ្នកគឺស្ថិតនៅក្នុងទម្រង់ខ្យល់បក់ដូច្នេះបើមិនប្រយ័ត្ននឹងបាត់បង់យ៉ាងងាយលោកអ្នកគួរយកមនុស្សឆ្នាំកុលជាគ្នា ឆ្នាំម្សាញ់សម្រាប់លោកអ្នកដែលមានកំណើតឆ្នាំម្សាញ់នាមសត្វពស់ធាតុភ្លើងពងមនុស្សប្រុសរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមសំណាងក្នុងរបរការងារស្ថិតនៅក្នុងចំណុចខ្ពស់ប៉ុន្តែជោគជ័យអាស្រ័យដោយការគ្រប់គ្រងគម្រោងផែនការលោកអ្នកមានមនុស្សភេទផ្ទុយចាំថែរក្សាការពារនិងជួយជ្រោមជ្រែងប៉ុន្តែប្រចាំមនុស្សឆ្នាំខាលព្រោះថ្ងៃនេះ គេអាចជាឧបសគ្គធំៗបើធ្វើដំណើរចូលប្រយ័ត្នប្រយែងយឺតៗទៅប្រសើរសម្រាប់ជីវិតគ្រួសារមានភាពចុះសម្រុងគ្នាល្អណាស់ឆ្នាំបមីសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំបមីនាមសត្វសេះធាតុភ្លើងពងទេវតាស្រីរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះការងារនិងមុខរបររកស៊ីជួញដូរហាក់មិនទទួលបានផលធំដុំទេ ប៉ុន្តែលោកអ្នកនៅតែមានឱកាសថ្មីសម្រាប់រកប្រាក់ចំណូលស្វែងរកចំណុចខ្សោយរបស់ខ្លួនកែប្រែទម្លាប់ចាស់ហើយរៀបចំការតុបតែងខ្លួនជាថ្មីប្រើប្រាស់ភាពកំប្លុកកំប្លែងនិងគំនិតសុតិធិនិយមប្រយ័ត្នប្រយែងនិងមនុស្សច្រណែននិន្ទាសម្រាប់ទំនាក់ទំនងផ្ទាល់ខ្លួនមានរឿងរកាំរកោសយ៉ាងខ្លាំង
chnam bo me samrap luk nea dai mien kamnat chnam bo me niem sat po pae thiet mie pong tevada srey risai roba o luk nea ne knong tngai ni keu lo chi matchom nea totu ban phol chumnaing knong achivakam nang chok chai knong kangi matchom cho rian sdap nea chum veng khluon khla dambei kom aoy khat bang phol liep pontae kom chue tuk chat avai dai ngie ngie pek sdap hai kết ai ban chran phie yiem viey damlai sthanapheap ai ban trum trou nang kom nigei bom phleuh ka pet cho riaksa chat kumnat robos khluon kom chong chneah manuh che ti solanh ba mon do chneah neak keu che neak bongkaet panha neak knong tumneak tumnong chnam vok samrap lok neak dai mien kumnat chnam vok niem sat swa thiet daik pong ye pro risai robos lok neak neak knong tngai ni srot cho sầm rạp mốc rạp bò kà nghe cầm tuôn sầm rạch chất đã cho kạp chìa dìm bà kron tay tổ tù bàn phòl bẩn tích ở xót vì bố ọ kà chục chạy thông cư nâu trong phù mộc nẹ trâu tam đàn bịa bệnh hơi bẩn nhạp kai prai làng vênh bà rộp khởi thá luôn nị dây khó tùm nẹ tùm nông sân này ha miền phía bẩn cho sầm rong bánh hà smog smang đối chìa bạch chù chân nam rô kà sầm rạp niêm sát mòn trẻ thiết đáy bông dạ bỏ. Rí xây đồ bỏ ổ lúc nẹ nơi khả nông thường ngày ní gửi bố trọt đẹp. Một cổ bò rộng xí đồ bỏ ổ lúc nẹ. Miên cả khát bông bẩn thích bẩn tuôi. Bọn tay công bà rộm bố ách bòm pinh bẩn thèm làng vinh lỡ đàm. Bọn to thơ cả nghề bỏ cọp đòi cô nập hiếp. Bố lúc nẹ nâng miên liếp xâm nàng thống chào vay ní chăm tại chùi nụ tê. Lúc nẹ miên mình nô trở nái nâng tìa tràn. Tại mình bạch khoa nụ tê chi diếm thơ lọ. Xâm rạp xin này hạ cầm lọc rõ mông miên tại phiếp rì rì. Chân nam cho, xâm rạp lúc nẹ đại miên cầm nào chân nam cho niêm sạch kai thiết đấy bông dạ xa rầy. Rí xây đồ bỏ lúc nẹ nơi khả nông thường ngày ní cư lọ chi mặt chôm. Lúc nẹ miên mình nô trở nái nơi khả nông rộng vốn à chi và căm nâng cả nghề. Bọn tè nẹ tiền nô có chi chô lọ cò thua ai lúc nẹ châm rán lút lót phong đài. Chi viên bị phía xa nâng mình nô chân nam ở sách nâng chân nam khá. Pê về lìa xâm năng đồ bỏ nẹ cư nơi pê rô xìl. Đồ chân nè lúc nẹ ai thua ở vầy vầy bán đại khả miên chùm tỏa tê. Cùng khâu chất, phần sân ba nẹ mân xâm rách bỏ cóp nâng xin này hả? Lực tực chật. Hỏi, xâm lăng mơ chung vệnh luôn nâng riêng chấp giọt ở cả thầm mây. Chân nam cổ, xâm rạp lục nẹ đại miên cầm nát chân nam cổ niêm sạch chỉ rụt thiết tực phúc mân đủ sợi. Riêng xây đồ bỏ lục nẹ nữ khăn nông ngày ní cư lọ chìa mặt chôm sang đập hiếp cả nghĩa nâng ạ chì và cám rồi bỏ nẹ. Sách nâu chân lọc hẳn đá rồi viên chụp cháy nâng bà chày. Cho riêng trong cầm rộng cả nghĩa ạch bán lọ. Cầm bạc thực chất và sân bà lục nẹ bà chày. Sang đập hiếp chỉ vật tọc luôn miền hiếp tan tăng. Tài mân chìa vầy tề. Lục nẹ miền là tập hiếp cài bà bàn. Bọn tay tôi chỉ dàng ná. Lúc nè mình ai dùng phân cả lực tuổi bị đại cú bàn tỷ.